មានសម័យសង្គ្រាមដ៏វឹកវរចំនួន4នៅក្នុងប្រវត្តិសាស្ត្រចិនដែលមាននគរជាច្រើននិងបង្កសង្គ្រាមជាញឹកញាប់ទី1គឺសម័យសង្គ្រាមនគរទាំង6ដែលស្ដេចគ្រប់នគរដណ្ដើមគ្នាធ្វើជាអធិរាជមួយទៀតគឺសម័យសង្គ្រាមឈូហានមិនត្រឹមតែលាវប៉ាងនិងស៊ីងអ៊ីប្រយុទ្ធគ្នានោះទេនៅមានស្ដេចជាច្រើនទៀតហើយក៏មានសម័យនគរទាំង3ឬសម័យ3កុកជាសម័យសង្គ្រាមស៊ីវិលដ៏ល្បីល្បាញបំផុតក្នុងប្រវត្តិសាស្ត្រចិនមានអ្នកប្រាជ្ញនិងវីរបុរសជាច្រើនបានលេចមុខរាប់មិនអស់សម័យចុងក្រោយគេត្រូវបានកំណត់ថាជាសម័យដ៏ចលាចលបំផុតដែលជាសម័យនៃការបែងចែកនគរជាច្រើនភាពវឹកវរកាន់តែខ្លាំងរហូតដល់ពិបាករាប់ឈ្មោះនគរក្នុងសម័យនោះអ្នកប្រវត្តិសាស្ត្រមិនចង់ប៉ះវាដោយសារវាអាចឲ្យយើងឈឺក្បាលនៅពេលដែលយើងបានអានវានោះគឺសម័យរាជវង្សទាំង5និងនគរទាំង10នគរដែលបង្កើតឡើងក្នុងសម័យវឹកវរទាំង4គឺជាល្បាយនៃជំនឿជាតិចិននិងបរទេសវាបង្កើតជាភាពរញ៉េរញ៉ៃខ្លាំងនិងការផ្លាស់ប្ដូររបបជាញឹកញាប់លើពីនេះពួកគេមិនមែនជាញាតិវង្សនិងអ្នកមានកេរ្តិ៍ឈ្មោះវ័យនោះទេដូច្នេះប្រវត្តិសាស្ត្ររបស់ពួកគេមិនត្រូវបានចងក្រងឲ្យច្បាស់លាស់ដើម្បីឲ្យបងប្អូនដែលចូលចិត្តប្រវត្តិសាស្ត្រអាចស្ដាប់យល់កាន់តែច្បាស់អំពីប្រវត្តិរបស់ពួកគេថ្ងៃនេះខ្ញុំនឹងណែនាំដោយសង្ខេបអំពីរាជវង្សទាំង5និងនគរទាំង10ដល់បងប្អូនសិនដាប់រាជវង្សទាំង5និងនគរទាំង10គឺខុសពីរាជវង្សឈិញហានថាងសុងយៀនមីងនិងឆេងវាមិនសំដៅទៅលើនគរឬរបបជាក់លាក់មួយទេប៉ុន្តែសំដៅទៅលើសម័យកាលប្រវត្តិសាស្ត្រវាជាឈ្មោះរួមរបស់ប្រទេសទាំងអស់នៅក្នុងសម័យនោះឈ្មោះនេះត្រូវបានដាក់ដោយអ្នកប្រាជ្ញអ៊ូយ៉ាងស៊ីវដែលជាអ្នកនិពន្ធដ៏ល្បាញល្បីក្នុងរាជវង្សសុងខាងជើងនៅពេលដែលគាត់ទៅសរសេរប្រវត្តិសាស្ត្រថ្មីនៃរាជវង្សទាំង5ទី1ពេលវេលានៃសម័យកាលនោះចាប់ដើមបើនិយាយពីរាជវង្សទាំង5និងនគរទាំង10សំដៅលើសម័យកាលប្រវត្តិសាស្ត្ររវាងរាជវង្សថាងនិងរាជវង្សសុងប្រសិនបើយើងចង់ចាំព្រឹត្តិការណ៍នោះវាគួរតែចាប់ដើមពីការបះបោររបស់ហួងឆាវនៅឆ្នាំ875ដែលយកសាច់មនុស្សជាអាហារដ៏ទាហានហើយសម័យកាលនេះបញ្ចប់ដោយចៅកនអ៊ីងដែលក្រោកបះបោរនៅឈិនឈាវប្រសិនបើយើងប្រាស្តង់ដានៃការកើតឡើងនៅដួលរលំនៃរាជវង្សថាងវាគួរតែចាប់ដើមពីការបង្កើតនគរអ៊ូភីខាងត្បូងក្នុងឆ្នាំ902នៃគ្រិស្តសករាជដោយមេតបនគរថាងម្នាក់ឈ្មោះយ៉ាងស៊ីមីនិងបញ្ចប់ទៅវិញក្នុងឆ្នាំ960ដោយចៅកនអ៊ីងសរុបវាមានរយៈពេល77ឆ្នាំគូកត់សម្គាល់ថាបើតាមការកេរនីនៃការបង្កើតនគរអ៊ូភីខាងត្បូងរាជវង្សទាំង5និងនគរទាំង10គួរតែចាប់ដើម2ឆ្នាំ902នៃគ្រិស្តសករាជដូច្នេះរាជវង្សទាំង5និងនគរទាំង10គឺមានរយៈពេល77ឆ្នាំបើគិតរនីពីការបង្កើតនគរលៀងក្រោយមកនៅឆ្នាំ907ក្នុងកំឡុងរជ្ជកាលទាំង5ដល់រាជវង្សសុងខាងជើងក្នុងឆ្នាំ960គឺវាមានរយៈពេលតែ72ឆ្នាំប៉ុណ្ណោះរឿងរ៉ាវនៃសម័យកាលនេះមានភាពរញ៉េរញ៉ៃបន្តិចដោយសារតែមានការបែងចែកផ្សេងគ្នាទី2ការផ្លាស់ប្ដូរនគរឬរបបនៃរាជវង្សទាំង5និងនគរទាំង10រួមមានសម័យកាលប្រវត្តិសាស្ត្រឬទម្រង់របបចំនួន2នៃរាជវង្សទាំង5និងនគរទាំង10រាជវង្សទាំង5សំដៅលើនគរទាំង5មាននគរលៀងថាងជីនហាននិងនគរចៅដែលមានរាជធានីនៅកៃហ្វឹងឬលូយ៉ាងដោយសារតែគំនិតនៃការបែងចែកជំនឿជាតិចិននគរសម្ព័ន្ធឬក្រុមជំនឿជាតិរដ្ឋទី
អ្នកប្រវត្តិសាស្ត្របានហៅរបបផ្សេងទៀតនៅក្រៅរាជវង្សទាំង5ថានគរទាំង10នគរទាំង10មានដូចជាទី1នគរអ៊ូខាងត្បូងទី2នគរតាស៊ូទី3រាជវង្សហានភៀកខាងត្បូងទី4នគរហ៊ូស៊ូទី5នគរថាងភៀកខាងត្បូងទី6នគរអ៊ូយេទី7នគរមីនទី8នគរឈូខាងត្បូងទី9នគរជីងណានឬនគរណានភីងនិងទី10នគរហានខាងជើងរាជវង្សទាំង5ចំនួនរាជវង្សដំបូងដែលបង្កើតឡើងគឺរាជវង្សលៀងនគរនិងរាជវង្សនេះត្រូវបានបង្កើតឡើងដោយជូឈិនចុងដែលជាមេតបរាជវង្សថាងដោយការក្រោកបោះបោហើយគាត់បានប្រើវិធីសាស្ត្រចាប់អធិរាជធ្វើជាចំណាប់ខ្មាំងដើម្បីបញ្ជាព្រះអង្គម្ចាស់និងមន្ត្រីតាមយុទ្ធសាស្ត្ររបស់ឆាវឆាវដើម្បីគ្រប់គ្រងរាជការហើយក្រោយមកគាត់បានសម្លាប់អធិរាជបដូររាជវង្សនិងនគរពីរថាងទៅជានគរលៀងប៉ុន្តែគ្រួសារជូក៏មានជោគវាសនាដោយគ្រួសារស៊ឺម៉ាអ៊ីដែរគឺសាច់ញាតិដណ្ដើមអំណាចនិងសម្លាប់គ្នាទៅវិញទៅមកត្រឹមតែរយៈពេល5ឆ្នាំបន្ទាប់ពីបង្កើតនគរជូឈិនចុងត្រូវបានសម្លាប់ដោយកូនប្រុសបង្កើតរបស់គាត់ឈ្មោះជូយូគួយហើយបន្ទាប់មកជូយូគួយត្រូវបានសម្លាប់ដោយបងប្អូនដទៃរបស់គាត់នគរនេះមានអាយុត្រឹមតែ16ឆ្នាំប៉ុណ្ណោះក្រៅពីសម្លាប់គ្នាឯងដើម្បីអំណាចគ្រួសារជូពិតជាមាននិស័យដូចជាសត្វធាតជូឈិនចុងដែលជាអធិរាជដំបូងបានជាលោភលួចមានទំនាក់ទំនងជាមួយកូនប្រសាររបស់ខ្លួនឯងការធ្វើបែបនេះខុសពីសិលធម៌របបបែបនេះច្បាស់ណាស់ត្រូវតែវិន័យរាជវង្សទី2គឺរាជវង្សថាងនគរនេះត្រូវបង្កើតឡើងដោយលីធៀតស៊ីដែលជាអភិបាលខេត្តនៃរាជវង្សមហាថាងនិងជាកូនប្រុសរបស់លីកេយ៉ុងដែលជាឥស្សរជនដ៏មានឥទ្ធិពលក្នុងតំបន់ម្នាក់ទៀតដែលបានប្រយុទ្ធជាមួយគ្រួសារជូនៃរាជវង្សលៀងអស់រយៈពេលជាង10ឆ្នាំលីធៀតស៊ីមានកម្លាំងខ្លាំងពូកែប្រយុទ្ធប៉ុន្តែខ្វះប្រាជ្ញាក្នុងការគ្រប់គ្រងលើសពីនេះគាត់គ្មានគុណធម៌មិនអាចមើលដឹងថាមន្ត្រីណាមានគុណសម្បត្តិមន្ត្រីណាគ្មានគុណសម្បត្តិដែលធ្វើឲ្យរបបរបស់គាត់មិនអាចស្ថិតស្ថេរបានយូរអង្វែងក្រោយមកកូនប្រុសបង្កើតរបស់គាត់លីខុងខាបានដណ្ដើមយករាជបល្ល័ង្កប៉ុន្តែសោយរាជបានតែ3ឆ្នាំប៉ុណ្ណោះមេតបស៊ឺជីងថាងបានដណ្ដើមអំណាចពីត្រង់រាជវង្សនេះមានអាយុត្រឹមតែ14ឆ្នាំប៉ុណ្ណោះនិងបន្តបានតែ2ជំនាន់រាជវង្សទី3គឺរាជវង្សជិនដែលបង្កើតឡើងដោយស៊ឺជីងថាងបរិបទៅស៊ីជីងថាងបានដណ្ដើមអំណាចពីប្អូនថ្លៃរបស់គាត់លីខុងខាពេលនោះគាត់មិនមានអំណាចទេប៉ុន្តែគាត់មានមហិច្ឆតាដូច្នេះហើយគាត់សុខចិត្តប្រគល់អាណាខេត្ត16ទៅឲ្យពួកគីតានបើគេអាចជួយគាត់ឲ្យខ្លាចជាអធិរាជដោយសារតែស៊ឺជីងថាងបានធ្វើរឿងអយុត្តិធម៌និងរឿងអមនុស្សធម៌ជាច្រើនគាត់បានសោយទីវង្គតបន្ទាប់កាន់កាប់អំណាចបានរយៈពេល6ឆ្នាំបន្ទាប់ពីទ្រង់សោយទីវង្គតក្មួយប្រុសរបស់គាត់ឈ្មោះថាស៊ឺចុងគួយបានឡើងសោយរាជបន្តហើយទ្រង់បានប្រឆាំងនគរលាវដែលដឹកនាំដោយពួកគីតានតែទីបំផុតទ្រង់បានបរាជ័យនិងត្រូវចាប់ខ្លួនយកទៅនគរលាវបន្ទាប់មករាជវង្សជិនត្រូវបានវិនាសហើយរាជវង្សហានក៏ងើបឡើងរាជវង្សទី4គឺរាជវង្សហានដែលបង្កើតឡើងដោយលីវស៊ីយានរាជវង្សហានគឺខុសពីរបបទាំង3ខាងលើវាជារបបមួយដែលបង្កើតឡើងដោយជនជាតិហានគូក៏សង្កល់ថាបន្ទាប់ពីមានសង្គ្រាមរាប់មិនអស់វាបានបង្កើតសមាហរណកម្មជាតិសាសន៍
លីស៊ីយានមានមហិច្ឆតាធំតាំងពីក្មេងមកម្ល៉េះគាត់ធ្លាប់បម្រើជាមន្ត្រីរបស់លីស៊ីយាននៃរាជវង្សថាងនិងធ្លាប់ជាមេតបរបស់ស៊ឺជីងថាងនៃរាជវង្សគិនទីបំផុតគាត់បានក្លាយជាអធិរាជស្ថាបនិកនៃរាជវង្សហានទោះយ៉ាងណាក៏ដោយជីវិតរបស់លីស៊ីយានរស់មិនយូរប៉ុន្មានទេទ្រង់បានសោយទីមង្គតបន្ទាប់ពីក្លាយជាអធិរាជនៃរាជវង្សថាងបានតែមួយឆ្នាំប៉ុណ្ណោះកូនប្រុសរបស់គាត់បានឡើងសោយរាជ្យរយៈពេល2ឆ្នាំមេតបកៅអ៊ុយជាមួយនឹងតុងប៉លឿងបានក្រោកឡើងបះបោនិងបង្កើតជារាជវង្សចៅរាជវង្សទី5គឺរាជវង្សចៅនៅចំនួនរាជវង្សចៅមាននគរ10តែរាជវង្សដែលស្របតាមច្បាប់មានតែរាជវង្សទាំង5ដែលរៀបរាប់ខាងលើក្រៅពីនោះយើងអាចនិយាយបានថាសិតតែជាចៅក្បត់តែនគរផ្សេងៗមានភាពទុនខ្សោយជាងរាជវង្សទាំង5ក្រោយមករាជវង្សចៅត្រូវបំប្រានក្រោមដៃចៅគុនអ៊ីងបង្កើតជាមហាសង្ឃនិងបន្តរាជឲ្យប្អូនប្រុសរបស់ខ្លួនឈ្មោះចៅគុនអ៊ីតែពេលនោះទឹកដីមិនទាន់បង្រួបបង្រួមទាំងស្រុងនោះទេដូចជានគរស៊ូនគរហានខាងត្បូងនគរថាងខាងត្បូងនិងនគរហានខាងជើងរហូតដល់ជិត10ឆ្នាំបន្ទាប់ពីការបង្កើតរាជវង្សសង្ឃខាងជើងទើបអាចបង្រួបបង្រួមទឹកដីបានទាំងស្រុងនគរទាំង10នគរទី1គឺនគរអ៊ូខាងកើតនគរអ៊ូខាងកើតត្រូវបង្កើតឡើងដោយយ៉ាងសិញមីធ្លាប់ជាមេតបនៃរាជវង្សមហាថាងនគរអ៊ូមានអាយុ35ឆ្នាំហើយមានអធិរាជ4អង្គយ៉ាងសិញមីគឺជាអធិរាជដំបូងដែលបង្កើតប្រទេសមួយក្នុងចំណោមរាជវង្សទាំង5និងនគរទាំង10ដូច្នេះគាត់ត្រូវបានគេហៅថាមនុស្សដំបូងគេក្នុងនគរទាំង10នគរទី2គឺនគរតាស៊ូនគរតាស៊ូត្រូវបង្កើតឡើងដោយវាងជៀនដែលធ្លាប់ជាចៅភាពជោគជ័យរបស់គាត់ដោយសារមនុស្ស2នាក់ម្នាក់គឺព្រះសង្ឃនិងម្នាក់ទៀតគឺឪពុករបស់គាត់មានថ្ងៃមួយនៅពេលគាត់កំពុងតែលួចរបស់ក៏ត្រូវព្រះសង្ឃមួយប្រទះឃើញហើយបានស្ដីប្រដៅគាត់ក្រោយមកគាត់បានចូលបម្រើកងទ័ពដោយសារតែគាត់ជាមនុស្សមានសមត្ថភាពថ្នាក់លើចាប់អារម្មណ៍គាត់ជាខ្លាំងក្រោយពីភាពជោគជ័យក្នុងអាជីពយោធាជាបន្តបន្ទាប់នៅឆ្នាំ907គាត់បានបង្កើតនគរតាស៊ូមានរាជធានីនៅឈឹងទូតែបានតែពីរចំនួនប៉ុណ្ណោះហើយមានអាយុកាលត្រឹមតែ18ឆ្នាំក៏ដួលរលំនគរទី3គឺនគរហូស៊ូត្រូវបានបង្កើតឡើងដោយមីងស៊ីសៀងអ្នកខ្លះហៅគាត់ថាមីងស៊ូស្ដេចមីងស៊ីសៀងមិនសូវល្បីទេប៉ុន្តែកូនប្រុសរបស់គាត់មីងឆាងដែលជាស្ដេចបន្តវេនពីគាត់មានភាពល្បីល្បាញជាខ្លាំងទី1គាត់មានចរិតល្អខុសពីធម្មតាមានភាពចុះសម្រុងគ្នាខ្លាំងជាមួយមន្ត្រីហើយមិនដែលរិះគន់មន្ត្រីរបស់គាត់ទេទី2គាត់ចូលចិត្តស្វែងរកភាពរីករាយនគរនេះមានអាយុពេល32ឆ្នាំក្រោយមកមឹងឆាងបានចុះចាញ់ជាមួយនឹងនគរមហាសុងនគរទី4គឺនគរថាងខាងត្បូងស្ដេចស្ថាបនិកគឺលីពៀនស្ដេចទី2គឺលីជីងប៉ុន្តែពួកគេទាំងពីរមិនសូវល្បីល្បាញនោះទេប៉ុន្តែលីអ៊ីដែលជាស្ដេចចុងក្រោយនៃរាជវង្សថាងខាងត្បូងនេះត្រូវបានគេស្គាល់គ្រប់គ្នាអ្វីដែលបានជួយឲ្យគាត់បន្សល់ទុកគេឈ្មោះក្នុងប្រវត្តិសាស្ត្រមិនមែនជាសមត្ថភាពរបស់គាត់ក្នុងការគ្រប់គ្រងនគរនោះទេប៉ុន្តែជាស្នាដៃក្នុងអក្សរសាស្ត្រនិងកំណាព្យរាជវង្សនេះមានរយៈពេល38ឆ្នាំហើយក៏ធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់មហាសុងទី5នគរអ៊ូយេនគរអ៊ូយេត្រូវបានបង្កើតឡើងដោយឈៀនលីវ
ក្នុងឆ្នាំ907នៃគ្រិស្តសករាជហើយត្រូវបានបំផ្លាញដោយរាជវង្សសុងនៅក្នុងឆ្នាំ978នៃគ្រិស្តសករាជបើគិតដោយវាមានអាយុ71ឆ្នាំនគរអ៊ូយេនៅក្រោមការគ្រប់គ្រងរបស់ស្ដេចឈៀនមិនសូវល្អនោះទេប៉ុន្តែការសង្កត់ធ្ងន់លើការអភិវឌ្ឍសេដ្ឋកិច្ចនិងពូកែខាងទំនាក់ទំនងការទូតដែលអនុញ្ញាតឲ្យប្រទេសតូចមួយនេះដែលហ៊ុំព័ទ្ធដោយប្រទេសមានអំណាចអាចរស់បានរយៈពេល71ឆ្នាំទី6គឺនគរមីននគរនេះត្រូវបានបង្កើតឡើងដោយវ៉ាន់សិនស៊ឺដែលជាមន្ត្រីដ៏មានឥទ្ធិពលនៃរាជវង្សលៀងរាជធានីនៅតំបន់ហ្វូជៀនមានអាយុកាល36ឆ្នាំនគរនេះបន្តបានតពីចំនួនដល់ចំនួនវ៉ាងយិនសឹងត្រូវបានដួលរលំនៅឆ្នាំ945នគរទី7គឺនគរឈូខាងត្បូងទោះបីជាឈូខាងត្បូងត្រូវបានគេហៅថាណាចក្រមួយក៏ដោយតាមពិតវាជារបបដាច់ខ្លួនក្នុងតំបន់ស្ថាបនិកនៃនគរនេះឈ្មោះម៉ាអ៊ីងដែលត្រូវបានរាជវង្សលៀងតែងតាំងជាស្ដេចឈូហើយនគរនេះមានស្ដេច6អង្គដែលបានសោយរាជ្យហើយវាមានអាយុ43ឆ្នាំនគរទី8គឺនគរហានខាងត្បូងរាជវង្សហានខាងត្បូងត្រូវបង្កើតឡើងដោយលីវយៀនដែលធ្លាប់ជាមន្ត្រីនៃរាជវង្សលៀងដែរហានខាងត្បូងមានអាយុកាល54ឆ្នាំហើយមានស្ដេចចំនួន4អង្គរាជវង្សហានខាងត្បូងមានច្បាប់ចម្លែកមួយគឺមន្ត្រីមិនត្រូវមានប្រពន្ធកូនស្ដេចនៃនគរនេះជឿជាក់ថាប្រសិនបើមន្ត្រីមានគ្រួសារពួកគេមិនអាចផ្ដោតធម៌ពលទាំងអស់របស់ពួកគេទៅលើភាពស្មោះត្រង់ចំពោះស្ដេចបានទេទី9គឺនគរណានភីងនគរណានភីងឬហៅយ៉ាងទៀតថាជីងណានមានរាជធានីនៅជីងចៅត្រូវបង្កើតឡើងដោយស្ដេចកាជីសិងដែលជាអភិបាលខេត្តនៃរាជវង្សលៀងនគរនេះមានអាយុ39ឆ្នាំនគរណានភីងគឺជារបបតូចបំផុតក្នុងចំណោមនគរទាំង10វាមានលក្ខណៈចម្លែក2ទី1គឺប្រភពសេដ្ឋកិច្ចរបស់រាជការត្រូវបានផ្លន់ពីប្រជារាស្ត្រមួយទៀតគឺតែងតែចោះចាញ់អ្នកដទៃមុនប្រយុទ្ធដូច្នេះការជីស៊ីងត្រូវបានគេហៅថាកៅឡៃស៊ឺហើយត្រូវបានមនុស្សមើងងាយនគរទី10ចុងក្រោយបំផុតគឺនគរហានខាងជើងរាជវង្សហានខាងជើងត្រូវបង្កើតឡើងដោយលីវឆុងដែលជាបងប្អូនរបស់លីវស៊ីយៀនដែលជាស្ដេចនគរហូហានហើយនគរនេះមានអាយុ28ឆ្នាំមានអធិរាជចំនួន4យើងទៅដឹងពីមូលហេតុចម្បងនៃភាពវឹកវរនៃរាជវង្សទាំង5និងនគរទាំង10មូលហេតុចម្បងនៃការដួលរលំរាជវង្សថាងនិងភាពវឹកវរក្នុងចំនួនក្រោយៗគឺដោយសារអធិរាជមហាថាងសៀនចុងលីឡុងជីដែលរវល់ទៅការសប្បាយនឹងកាមគុណហើយបានប្រពន្ធការងារនគរទៅមន្ត្រីក្បត់ដូចជាលីលីងហ្វូយ៉ាងគាន់ចុងហើយនៅពេលនោះក៏មានការបះបោរអានស៊ឺធ្វើឲ្យប្រជារាស្ត្ររងទុក្ខវេទនាលើសពីនេះទៀតកំឡុងតាមតំបន់បានកាន់កាប់កងទ័ពដាក់ឯករាជ្យមិនខុសពីសម័យសាមកុងធ្វើឲ្យពួកគេអាចបំបែកខ្លួនបង្កើតជានគរទី2បន្ទាប់ពីអធិរាជមហាថាងវុនចុងលីអាងបានសោយរាជ្យត្រង់ព្យាយាមសម្លាប់ពួកមន្ត្រីក្បត់ប៉ុន្តែមិនបានសម្រេចដែលបណ្ដាលមានការប្រជុំមុខដាក់គ្នាកាន់តែខ្លាំងឡើងរវាងអំណាចអធិរាជនិងពួកអ៊ីស្រាជនទី3ដោយសារផលប៉ះពាល់នៃការបះបោររបស់ហួងឆាយចំណុចនេះខ្ញុំនឹងនិយាយពីទុកនិងផលវិបាកដែលបន្សល់ដោយរាជវង្សទាំង5និងនគរទាំង10
អ្នកប្រាជ្ញអ៊ូយ៉ាងសៀវជឿជាក់ថារាជវង្សទាំង5គឺជាយុគគៈសម័យដ៏ច្បុកច្បល់ដែលសិលធម៌សង្គមធ្លាក់ចុះទីមួយច្បាប់ដូនតាត្រូវបានបំផ្លាញស្ទើរចោលទាំងស្រុងទំនាក់ទំនងរវាងព្រះមហាក្សត្រនិងមន្ត្រីត្រូវខូចខាតយ៉ាងធ្ងន់ធ្ងរក្នុងកំឡុងពេល72ឆ្នាំនៃរាជវង្សទាំង5នគរទាំង10ប្រទេសចិនបានផ្លាស់ប្ដូរនាមត្រកូលអ្នកគ្រប់គ្រងជាច្រើនហើយព្រះមហាក្សត្រត្រូវជំនួសដោយមន្ត្រីការឆក់ប្លន់និងការកាត់សម្លាប់គ្នាកើតឡើងជារៀងរាល់ថ្ងៃទី2តំបន់ភៀកខាងលិចប្រទេសចិនត្រូវបានប្រងើយគន់តើយដែលនាំឲ្យនគរដែលធ្លាប់ជាជំនោរទទួលបានឯករាជ្យបន្តិចម្ដងបន្តិចម្ដងទី3គិតតែពីការតស៊ូដណ្ដើមអំណាចផ្ទៃក្នុងបន្ធូរបន្ថយការត្រួតត្រាលើប្រទេសមួយចំនួនដែលធ្វើឲ្យនគរចៅស៊ឺដែលក្រោយមកត្រូវយើងស្គាល់ថានគរវៀតណាមត្រូវបានបំបែកចេញពីការគ្រប់គ្រងរបស់ប្រទេសចិនទី4អាណាខេត្ត16នៃយ៉ានយានត្រូវបានបាត់បង់វាគឺជាទឹកដីនៃច្រកដ៏សំខាន់សម្រាប់ភៀកខាងជើងដើម្បីទប់ទល់នឹងពួកកុលសម្ព័ន្ធសុងណូទី5ជនជាតិភៀកតិចនៃកុលសម្ព័ន្ធសុងណូភៀកខាងជើងបានទាញយកផលប្រយោជន៍ពីភាពវឹកវរនៅក្នុងលំបានចិនធ្វើឲ្យពួកគេមានពេលវេលាគ្រប់គ្រាន់ក្នុងការអភិវឌ្ឍខ្លួនទាំងកម្លាំងនយោបាយនិងយោធាវាបានក្លាយជាគ្រោះថ្នាក់លាក់កំបាំងមុខនៅពេលក្រោយគឺការប្រជុំដាក់គ្នារវាងនគរលាវសុងនិងជីងហើយក្រោយមកប្រទេសចិនត្រូវបានគ្រប់គ្រងដោយម៉ុងហ្គោលដែលជាកុលសម្ព័ន្ធដែលមានអំណាចមួយក្នុងកុលសម្ព័ន្ធសុងណូឬប្រទេសខ្លួនខាងលិចហៅថាកុលសម្ព័ន្ធហ៊ុនបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយសូមអភ័យទោសរាល់កំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត